សួស្តីអ្នកទាំងអស់គ្នាវីដេអូថ្ងៃនេះនិយាយអំពីការបង្កើត Group Telegram ហើយ Group Telegram មានប្រយោជន៍ណាស់សម្រាប់ជំរុញការលក់ផ្សព្វផ្សាយ promotion ទៅកាន់អតិថិជនរបស់អ្នកហើយចង់ដឹងថាការបង្កើតនេះយ៉ាងដូចម្តេចតោះទៅមើលវីដេអូទាំងអស់គ្នាជំហានដំបូងចូលទៅកាន់ប៊ូតុងត្រេ3នៅផ្នែកខាងឆ្វេងបន្ទាប់មកយកពាក្យថា New Group រួចវាយឈ្មោះ Group របស់អ្នកដើម្បីបង្កើត Group បានអ្នកត្រូវ add សមាជិកយ៉ាងតិចឲ្យបានម្នាក់រួចចុចយកពាក្យ Create ឥឡូវនេះយើងទទួលបាន Group ថ្មីមួយហើយវីដេអូបន្ទាប់យើងនឹងធ្វើការបង្កើត Channel Telegram ម្ដងជាចុងក្រោយសូមអ្នកទាំងអស់គ្នាជួយ Subscribers Channel YouTube និង Follow Facebook Page របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីបន្ថែមទៀត